បាទគ្រប់អនុញ្ញាតជំនិតសួរពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំតាមបណ្ដាខេត្តតាមបណ្ដារាជធានីផ្សេងៗដែលកំពុងស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងពលមានឡានល្អៗបាទថ្ងៃនេះមកដល់ថ្មីទៀតហើយបាទជាមួយនឹង Toyota Camry ស៊េរីឆ្នាំ94ពណ៌សបាទតែទៅមកដល់ថ្មីក្តៅៗបាទពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបាទដែលកំពុងតែស្វែងរកឬក៏ចង់បានជាមួយនឹងពលឡានស្អាតយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏ចង់បានប្រភេទឡាន Camry បាទជាមួយនឹងឡានដែល Burger បាទបងប្អូនបាទក៏ Burger នេះគឺកាត់បន្ថយរកការប្រើប្រាស់បាទជាមួយនឹងចំណាយការសាំងបាទបងប្អូនណាបាទមកប្រើជា Gas វិញគឺកាត់បន្ថយបានតទៅជាងពាក់កណ្ដាលនោះបាទបងប្អូនបាទហើយជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទឡាននេះបាទជាប់ជាមួយនឹងប្រព័ន្ធ Gas រួចរាល់ជាស្រេចបាទអញ្ចឹងអត់មានពិបាកទេបាទបងប្អូនបាទជាមួយនឹងឡានដែលសន្សំសន្សំ Gas រួចរាល់ជាស្រេចបាទដែលជាមួយនឹងឡានដែលមានផ្លាកដេកភ្នំពេញ PS4609 បាទបងប្អូនបាទនៅថ្មីនៅស្អាតបាទជាប្រភេទឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទឡាននេះទៅមកដល់ថ្មីក្តៅបាទពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំឆ្លាញ់ពេញចិត្តឬក៏ពុកម៉ែបងប្អូនចង់បានប្រភេទឡាននេះអាចមកមើលឬក៏អាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទផ្ទាល់ហើយឡាននេះធានាជូនឡានថ្មីធានាជូនឡានស្អាតបាទជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះបាទឡានថ្មីមែនតើបាទទឹកថ្នាំនៅសិនចូល 75% 80% ទៅហើយបាទបងប្អូនបាទហើយជាមួយនឹងការរៀបចំតុបតែងរួចរាល់ជាស្រេចបាទឡាននេះបាទជាមួយនឹងការលក់ដូរបាទត្រូវថ្លៃគឺយកទៅប្រើតែម្ដងបាទអត់មានបបាក់ក្នុងការរៀបចំតុបតែងអីទៀតទេបាទឡានថ្មីឡានស្អាតរួចរាល់ជាស្រេចបាទជាមួយនឹងការតុបតែងបាទខាងក្នុងខាងក្រៅបាទហើយយើងមើលជាមួយនឹងផ្នែកខាងក្រោយវិញបាទជាមួយនឹង logo Toyota Camry បាទជាមួយនឹងអក្សរតុCamry អីបាទពិសេសជាមួយនឹងឡានដែលមានផ្លាកលេខខ្ពស់បាទ PS4609 បាទឡាននេះថ្មីស្អាតមែនតើបាទហើយឡាននេះបើនិយាយទៅនៅសំណុំវាចូល 75-80% ដែរបាទអញ្ចឹងសំរុំក្នុងការប្រើប្រាស់តែម្ដងបាទជាមួយនឹងតម្លៃជាមួយនឹងគុណភាពបាទធូរថ្លៃសំរុំបាទបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកឬក៏ចង់បានបាទមកដល់ហើយថ្មីក្តៅបាទពិសេសជាមួយនឹងឡានពណ៌សទៀតបាទពុកម៉ែបងប្អូនបាទថ្មីមែនតើស្អាតមែនតើបាទពុកម៉ែបងប្អូនដែលឆ្លាញ់ពេញចិត្តបាទកំងងគុំបងអងយូបាទជាមួយនឹងតម្លៃនិងគុណភាពឡាននេះបាទធានាថាអែមតែម្ដងបាទធានាថាអែមបាទធានាថាមិនទាស់ចិត្តទេបាទជាមួយនឹងឡាននេះបាទថ្មីមែនតើស្អាតមែនតើបាទឆ្នាំ94បាទពុកម៉ែបងប្អូនបាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញបាទហើយពិសេសតម្លៃគឺទូថ្លៃសំរម្យបាទសម្រាប់ពុកម៉ែបងប្អូនយកទៅប្រើប្រាស់បាទជាលក្ខណៈគ្រួសារឬក៏ក្នុងការដឹកអញ្ជើញទៅវត្តឬក៏សម្ភារៈក្នុងលក្ខណៈគ្រួសារគឺពិតជាមានភាពងាយស្រួលតែម្ដងបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកសិនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនពូលោកមីងបានឃើញហើយបាទជាមួយនឹងប្លុកសិនបាទនៅថ្មីស្អាតបាទអត់មានខូចខាតស្លេកស្លក់ចំណុចណាទេបាទដូចធ្វើការបង្ហាញដូចសពដងដែរបាទបងប្អូនណាបាទជាមួយនឹងផ្នែកធ្នឹមក្រមុកនេះគឺជាប្រភេទធ្នឹមសិនបាទគឺមិនទាន់មានបុកមានប៉ះឬក៏ពុកមានច្រេះអីទេបាទហើយជាមួយនឹងក្លុកកលៀតសាច់ដែកបាទនៅសិនបាទសាច់ដែកនេះគឺមិនទាន់មានបុកមានប៉ះទេបាទជាមួយនឹងភ្លីកាវបាទសាច់ដែកជើងបូមបាទនៅសិនគឺមិនមានស្លេកស្លក់ឬក៏បាក់បែកខូចខាតអីទេបាទបងប្អូនបាទហើយយើងមើលជាមួយនឹងសាច់ជ័របាទសាច់ដែកបាទផ្នែកធ្នឹមកដាលនេះក៏ដូចគ្នាបាទអត់មានស្លេកស្លោអត់មានពុកអត់មានច្រេះបាទជាមួយនឹងក្លុកកលៀតសាច់ដែកជើងបូមបាទជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានហើយបាទម៉ាស៊ីនអត់មានសើមអត់មានហើយទេបាទម៉ាស៊ីនស្ងួតម៉ាស៊ីនស្ងាត់បបដេរត់ស្រួលបាទជាមួយនឹងអគុយកម្លាំងភ្លើងខ្លាំងបាទជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជួយគឺនឹងហាប់ណែនល្អបាទបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំមានអត់មានបបាក់ក្នុងការរៀបចំតុបតែងទេបាទជាមួយនឹងឡានមួយគ្រឿងនេះបាទធ្វើការរៀបចំតុបតែងរួចរាល់ជាស្រេចបាទពុកម៉ែបងប្អូនពូលោកមីងបាទត្រូវថ្លៃជិះយកទៅផ្ទះបាទយកទៅប្រើប្រាស់បាទប្រកបអាជីវកម្មក៏បានប្រើប្រាស់ជាលក្ខណៈគ្រួសារក៏បានបាទធានាជូនឡានថ្មីឲ្យស្អាតតែម្ដងបាទបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្តទៀតជូនពុកម៉ែបងប្អូនបាទបាទយើងមើលផ្នែកខាងក្នុងវិញបាទជាមួយនឹងផ្នែកខាងក្នុងនេះសាច់ជាន់ជាងបាទពណ៌មង្ឃុតណាបងប្អូនបាទបាទអាហ្នឹងឯងពណ៌ប្រផេះបងប្អូនបាទជាមួយនឹងខាងក្នុងនេះគឺនៅថ្មីនៅស្អាតបាទអត់មានស្លេកស្លោឬក៏បាក់បែកខូចខាតអីទេបាទនៅថ្មីនៅស្អាតតែម្ដងបាទឡាននេះបាទហើយយើងមើលជាមួយនឹងផ្នែកខាងក្នុងបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទដូចគ្នា
បាទມັນស្លេកស្លោមិនបាក់បែកមិនខូចខាតបាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទជាមួយនឹងឡានសំណុំតែម្ដងបាទពុកម៉ែបងប្អូនពូលោកមីងដែលចង់បានឡានសំណុំយកប្រើប្រាស់ជាលក្ខណៈគ្រួសារបាទជាមួយនឹងឡានដែលធ្វើការលេងតុបតែងរួចរាល់ជាស្រេចបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងគ្រឿងជ័រគឺនៅថ្មីនៅស្អាតបាទជាមួយនឹងសាច់ជ័រតាប់ឡូអត់ស្លេកស្លោអត់បាក់បែកអត់ខូចខាតបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់ក្រែងបាទកញ្ច្រែងម៉ាស៊ីនត្រជាក់វ៉ូលីមបិទបើកអីគឺនៅស្អាតល្អបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទមើលថ្មីមិនស្លេកមិនស្លោមិនខូចមិនខាតទេបាទនៅថ្មីស្អាតមែនតើបាទហើយយើងមើលជាមួយនឹងសាច់ជ័រជាងក៏ដូចគ្នាបាទនៅថ្មីនៅស្អាតអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតបាទជាមួយនឹងដៃចង្កឹះលេខបាទប្រអប់ប្រាំងដៃនេះគឺនៅស្អាតដំណើរការល្អបាទយើងមើលជាមួយនឹងសំពូកអីរួចរាល់មកប្លេតែម្ដងបាទជាមួយនឹងការតុបតែងបាទសំចង្កូតសំពូករួចរាល់ជាស្រេចបាទហើយជាមួយនឹងឡានដែលសាច់ដែកអត់មានពុកអត់មានច្រេះបាទសាច់ដែកនេះគឺនៅថ្មីស្អាតណាស់បងប្អូនណាបាទសាច់ដែកគឺនៅថ្មីស្អាតមែនតើបាទអត់មានខូចខាតទេបាទហើយយើងមើលផ្នែកខាងក្រោយបន្ថែមទៀតបាទសាច់ជាន់ជាងនេះក៏ដូចគ្នាបាទនៅថ្មីនៅស្អាតបាទអត់មានខូចខាតអត់មានស្លេកស្លោអត់មានបាក់បែកអត់មានពុកច្រេះបាទធានាជូនឡានថ្មីឡានស្អាតតែម្ដងបាទអញ្ចឹងយើងមើលទៅផ្នែកខាងមុខបន្តិចបាទជាមួយនឹងសាច់ជាន់ជាងនេះបងប្អូនណាបាទថ្មីហើយស្អាតមែនតើបាទរអឯណាបានបងប្អូនបាទជាមួយនឹងឡាន Toyota Camry សេរីឆ្នាំ94បាទឡាននៅស្អាតឡាននៅមូលបាទប្រភេទឡាននៅសំណុំចូល 90% 80% បាទអញ្ចឹងពុកម៉ែបងប្អូនរស់រានឡើងបាទសម្រាប់ការឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាននេះអាចខកសាក់សួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូបាទតានីឡានស្អាតម្ដងបាទហើយយើងមើលជាមួយនឹងសាច់ជាប់ជាក់ដូចគ្នាបាទនៅថ្មីនៅស្អាតបាទជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃតម្លៃក្រោមទីផ្សារបាទតម្លៃធូរធូរតន់តន់បងប្អូនបាទតម្លៃធូរធូរតន់តន់បាទតែជាមួយនឹងសាច់ដែកបាទអត់មានពុកអត់ពីច្រេះទេបាទមួយជុំតែម្ដងបាទឥឡូវយើងមើលផ្នែកខាងក្រោយទៀតបាទជាមួយនឹងផ្នែកខាងក្រោយក៏ដូចគ្នាបាទសាច់ដែកនៅស៊ីននៅមូលបាទអត់ទាន់មានពុកមានច្រេះទេបាទខាងនេះក៏ដូចគ្នាអត់ទាន់មានបុកមានប៉ះឬក៏ពុកច្រេះទេបាទសាច់ដែកនៅស្អាតស៊ីនតែម្ដងបាទហើយយើងមើលជាមួយនឹងបាទកង់សកួរវិញបាទបាទកង់សកួរវិញគឺនៅសាច់ដែកស៊ីនបាទអត់ទាន់មានប៉ះពណ៌បាទប្លុកម៉ាស៊ីនឬប្លុកកង់សកួរឯងគឺអត់ទាន់មានប៉ះពណ៌ធ្វើទេបាទទឹកថ្នាំនៅស៊ីនទាំងអស់បាទជាប្រភេទឡានមូលតែម្ដងបងប្អូនណាបាទបាទអញ្ចឹងពុកម៉ែបងប្អូននៅពូលមីងលោកអ៊ំដែលកំពុងស្វែងរកទិញឡានបាទឬក៏ចង់បានជាមួយនឹងឡានដែលមានគុណភាពខ្ពស់តម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបាទពុកម៉ែបងប្អូនបាទកុំបងអង្គយូបាទជាមួយនឹង Toyota Camry សេរីឆ្នាំ94បាទដែលមានផ្លាកលេខភ្នំពេញបាទហើយជាពិសេសជាមួយនឹងឡានពណ៌សពេញនិយមក្នុងការប្រើប្រាស់បាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទធានាឡានស្អាតធានាឡានអត់មានបុកអត់មានប៉ះម៉ាស៊ីនប្រអប់លេខអែមបាទម៉ាស៊ីនត្រជាក់ជើងក្រមហាប់ណែនល្អបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំដែលឆ្លាញ់ពេញចិត្តបាទអាចខកសាក់សួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមវីដេអូសម្រាប់ពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំដែលគ្រប់គ្រងតាមបណ្ដាញសង្គម YouTube កុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។